ក្តៅអីក៏ក្តៅយ៉ាងនេះចាជីកាត់តាមផ្លូវឃើញរទេះទឹកអំពៅនៅចាំអីទៀតដាក់មួយកែវពីរកែវម្នាក់សិនទៅចាំបន្តដំណើរទៅមុខទៀតចាទឹកអំពៅលក់តាមផ្លូវដឹកតាមរមាក់មួយកែវ 1000 2000 3000ទៅតាមប្រភេទទំហំកែវនីមួយនេះគឺជារទេះទឹកអំពៅដែលបងប្អូនយើងក៏តែងតែលក់នៅតាមផ្លូវជារៀងរាល់ថ្ងៃចារទេះទឹកអំពៅនោះនៅពេលដែលទិញគឺគាត់តែងតែរវៃដើម្បីបញ្ឆេះម៉ាស៊ីនរបស់គាត់ចាពីព្រោះគាត់លក់ចល័តតាមផ្លូវរហូតចាបើសិនជាបងប្អូនគាត់លក់នៅតាមផ្ទះនៅតាមតូបមានឌុយដោតភ្លើងផ្ទាល់ពីផ្ទះគាត់គឺប្រភេទម៉ាស៊ីនផ្សេងចាប្រភេទនេះគឺជាម៉ាស៊ីនដែលបញ្ឆេះដោយប្រើសាំងបច្ចុប្បន្ននេះខណៈពេលនេះឆ្នាំនេះចាម៉ាស៊ីនទឹកអំពៅនោះគឺមានលក្ខណៈបែបនេះប៉ុន្តែ10ឆ្នាំឬក៏20ឆ្នាំទៅមុខទៀតម៉ាស៊ីនទឹកអំពៅអាចនឹងមានការប្រែប្រួលផ្លាស់ប្ដូរដោយធ្វើបច្ចុប្បន្នភាពកាន់តែទំនើបជាងនឹងក៏យើងថាមិនដឹងដែរចាដូច្នេះវីដេអូរបស់នេះខ្ញុំមួយនេះនៅពេលនេះអាចទុកជាឯកសារសម្រាប់ទៅថ្ងៃអនាគតបានម៉ាស៊ីនឬក៏ប្រដាប់គៀបទឹកអំពៅកាលពីចំនួនមុនចាក្នុងខណៈពេលប្រហែលជា20ឆ្នាំមុនគឺមិនមានប្រើម៉ាស៊ីនបែបហ្នឹងទេចាគឺប្រើដោយកម្លាំងមនុស្សចាគឺយើងយិតអូសទម្រាំតែបានទឹកអំពៅមួយកែវចាគឺថាអ្នកលក់ហ្នឹងគាត់ឡើងសាច់ដុំស្មាឡើងសាច់ដុំដៃតែម្ដងក្មេងៗចំនួនបច្ចុប្បន្នហ្នឹងប្រហែលជាមិនងាយនឹងស្គាល់ម៉ាស៊ីនឬក៏ប្រដាប់គៀបទឹកអំពៅបែបនោះនៅទេទឹកអំពៅដែលគៀបថ្មីហើយយើងទទួលទានភ្លាមគឺថាមានកម្លាំងព្រឹងតែម្ដងខណៈពេលដែលកំពុងតែជិះហាលថ្ងៃបែកញើសរហាមនេះគឺជាជីវភាពប្រចាំថ្ងៃរបស់ប្រជាជនខ្មែរយើងជាមុខរបរមួយសម្រាប់បងប្អូនយើងប្រកបរបរចិញ្ចឹមជីវិតនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញជូនបងប្អូនអំពីរបរប្រចាំថ្ងៃរបស់ប្រជាជនខ្មែរយើងតែប៉ុណ្ណោះចាជាពិសេសគឺបងប្អូនដែលគាត់ប្រកបរបរលក់ម្ហូបអាហារឬក៏ភេសជ្ជៈនៅតាមចិញ្ចើមផ្លូវចាពីព្រោះនេះខ្ញុំជាអ្នកចូលចិត្តម្ហូបអាហារដែលលក់នៅតាមចិញ្ចើមផ្លូវចាពីព្រោះមានតម្លៃទូថ្លៃហើយមានរសជាតិក៏ឆ្ងាញ់គួរសមផងដែរចាសម្រាប់អ្នកលក់ប្រុសវិញគាត់មានកម្លាំងខ្លាំងចាអំពៅគាត់មូលគៀបតទៅអត់ទឹកយកតែមែនតែម្ដង